បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនជាទីគោរពបាទនៅក្នុងថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. IC បាទនេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនមកជួបនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងរឿងរ៉ាវរបស់តារាកំ្លែងបាទអ្នកនាងខ្ញុំបាទអញ្ចឹងនៅក្នុងថ្ងៃនេះផងដែរអ្នកនាងខ្ញុំក៏បានទម្លាយមូលហេតុពិតបាទឲ្យមូលហេតុនោះគឺជាមូលហេតុដែលគាត់លែងប្តីបាទអញ្ចឹងយើងចង់ដឹងថាតើហេតុអ្វីបានជាអ្នកនាងខ្ញុំបាទធ្វើការលែងលះប្តីដូច្នេះបាទដើម្បីដឹងកាន់តែច្បាស់សូមពុកម៉ែបងប្អូនតាមដានជាមួយខ្ញុំបាទជាបន្តនៃការបកស្រាយរបស់គាត់តារាកំ្លែងអ្នកនាងខ្ញុំបានលែងលះស្វាមីអស់រយៈពេលជាយូរឆ្នាំណាស់មកហើយបាទហើយក៏មានបរិយាច្រើនបានចូលចែចូវទៅដល់រូបនាងបាទជាហោហែប៉ុន្តែនាងខ្ញុំបានបង្ហើបប្រាប់ថាមូលហេតុបាទដែលធ្វើឲ្យនាងសម្រេចចិត្តលែងលះជាមួយនឹងស្វាមីបាទនាងស្អប់បំផុតបរិយាដែលក្បត់ចិត្តបាទយកស្រីមកបណ្ដានៅចំពោះមុខខ្លួនតែម្ដងបាទអញ្ចឹងនេះគឺជារឿងធម្មតាទេបាទមនុស្សស្រីបាទណាទ្របបាទនរណាមួយទ្របបាននោះដោយឃើញស្វាមីខ្លួនបណ្ដាស្រីបាទនៅមុខគាត់នោះបាទអញ្ចឹងហើយបានជាគាត់លែងលះជាមួយនឹងស្វាមីតែម្ដងដោយសារតែស្វាមីគាត់នឹងបាទមានស្រីហើយក៏បានជួបប្រទះបាទឃើញបណ្ដាគ្នានៅមុខគាត់តែម្ដងបាទនៅនាងខ្ញុំបានបញ្ជាក់ប្រាប់ខាងបាទប្រាប់នៅក្នុងពិធីសម្ពោធរឿងសុភមមបាទថាមូលហេតុដែលធ្វើឲ្យនាងលែងលះជាមួយនឹងស្វាមីបាទគឺដោយសារតែអតីតស្វាមីរបស់នាងមានស្រីនឹងនាំមនុស្សស្រីម្នាក់បាទនោះមកបណ្ដាបញ្ឈឺនៅចំពោះមុខខ្លួនបាទរហូតដល់ផ្ទះទៀតបាទចង់យកម្ដងពីរតើមនុស្សស្រីណាទ្រាំបានបាទចុងក្រោយនាងក៏សម្រេចចិត្តលែងលះប្តីតែម្ដងបាទអញ្ចឹងហើយបាទឃើញមនុស្សប្រុសធ្វើអញ្ចឹងដាក់នាងហើយបានជានាងសម្រេចចិត្តបាទលែងលះតែម្ដងបាទនាងឃើញថាពេលបច្ចុប្បន្ននេះបាទនាងខ្ញុំបាទឃើញបរិយាច្រើនបានតាមស្រឡាញ់រូបនាងប៉ុន្តែនាងមិនទាន់យកទេបាទដោយសារតែកូនប្រុសបាទកូនប្រុសហ្នឹងគឺមិនទាន់ឲ្យម្ដាយយកស្វាមីផ្សេងទៀតទេបាទអញ្ចឹងហើយនាងក៏មិនទាន់បានចង់បានផងដែរបាទទើបនាងសម្រេចចិត្តបាទមិនទាន់យកប្តីដោយក្តោបក្តាប់ជាពិសេសហ្នឹងបង្កើតឱកាសស្វែងរកប្រាក់ចំណូលបាទដើម្បីទិញផ្ទះបាទទិញសម្ភារៈដើម្បីអនាគតខ្លួនឯងសិនបាទជាពិសេសហ្នឹងគឺចង់មានមុខរបរឲ្យបានច្បាស់លាស់សិនទើបនាងគិតគូររឿងស្វាមីបាទនៅពេលក្រោយទៀតបាទនាងខ្ញុំមានអារម្មណ៍មិនសូវសប្បាយចិត្តនោះទេបាទនៅពេលដែលរំលឹកទៅដល់រឿងអតីតបាទអតីតកាលរបស់នាងបើទោះបីជាមិនសប្បាយចិត្តក្តីបាទតែនាងព្យាយាមបាទធ្វើទឹកមុខធម្មតាបើទោះបីជាឈឺចាប់យ៉ាងណាក្តីបាទនេះគឺជារឿងរ៉ាវដែលយើងបានលេចឮហើយបាទហើយនៅមានរឿងរ៉ាវរបស់តារាកំ្លែងមរូទៀតគឺរឿងរ៉ាវរបស់អ្នកនាងក្អ៊ីតបាទអ្នកនាងក្អ៊ីតក៏ទើបតែលែងលះស្វាមីដែរបន្ទាប់ពីចូលទៅក្នុងសិល្បៈបាទអញ្ចឹងយើងឃើញថាអ្នកនាងខ្ញុំក៏មីម៉ាយបាទអ្នកនាងក្អ៊ីតក៏លែងលះប្តីបាទទាំងមានកូនបាទ2 3ទៅហើយនោះបាទចុងក្រោយនេះបានបន្ថែមទៀតថាបាទអ្នកនាងខ្ញុំបានបន្ថែមទៀតថាមួយជីវិតនេះបាទនាងប្រាថ្នាជីវិតគូមួយបាទដែលស្មោះត្រង់ព្រោះនាងខ្លាចខ្លាំងណាស់ជីវិតស្នេហាដែលមានដៃគូម្ដង2ឬក៏3បាទជួបមុខមនុស្សបែបនេះទៀតបាទនាងសុខចិត្តនៅម្នាក់ឯងបាទល្អជាងបាទអញ្ចឹងនាងបានបញ្ជាក់ហើយបើសិនជាជួបមនុស្សបែបហ្នឹងទៀតនាងសុខចិត្តនៅម្នាក់ឯងបាទបរោះដែលមានស្រី1 2មិនឆ្អែតឆ្អន់បាទយកថែមទៀតនោះបាទដូច្នេះឪពុកម៉ែបងប្អូនបានដឹងហើយនៅក្នុងថ្ងៃនេះបាទថានាងខ្ញុំបាទក៏បានលែងលះប្តីដោយសារមូលហេតុអ្វីបាទដោយសារតែបរោះបាទបរោះជាស្វាមីនាងហ្នឹងមានស្រីច្រើនពេកបាទមានស្រីមកឈុំងុំបាទបណ្ដាលនាំស្រីបណ្ដាលនៅក្នុងផ្ទះបាទបណ្ដាលនៅផ្ទះឲ្យនាងឃើញទៀតដើម្បីគេចង់មកអួតថាសមត្ថភាពប្រុសគេបាទមិនខ្វះឲ្យមនុស្សស្រីបាទអញ្ចឹងហើយទើបនាងទ្រាំលែងបានក៏លែងលះទៅបាទមិននៅត្រោពងទៀតទេបាទយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះផងដែរអរគុណច្រើនសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមរហូតមកដល់ទីបញ្ចប់បាទសូមអធិស្ឋានរាល់ពាក្យពេចន៍កំហុសខុសឆ្គងដែលកើតមានឡើងដោយអចេតនាបាទសូមអរគុណច្រើនសូមជម្រាបលា